្រមត្រតេសនិងជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលលើកតេតងទៅនឹងនៅក្នុងរយៈពេលឆាប់ឆាប់ខាងមុខនេះទរស័ព្ទសេរីចាស់ចាស់នឹងមិនអាចប្រើកម្មវិធី WhatsApp បានទៀតឡើយអ្នកដែលប្រើប្រាស់ទូរស័ព្ទដៃ smartphone សេរីចាស់ចាស់ក្នុងពេលឆាប់ឆាប់នេះនឹងមិនអាចប្រើប្រាស់កម្មវិធី WhatsApp បានតទៅទៀតនោះឡើយបន្ទាប់ពីក្រុមហ៊ុនជ្រកក្រំដំបូ Facebook មួយនេះបានប្រកាសថានឹងបញ្ឈប់ការគ្រប់គ្រងសម្រាប់ប្រព័ន្ធប្រតិបត្តិការទូរស័ព្ទសេរីចាស់នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នាថ្ងៃសុក្រទី13ធ្នូឆ្នាំ2019យោងតាមក្រុមហ៊ុន WhatsApp ការគ្រប់គ្រងដំណើរការឬ support សម្រាប់ប្រព័ន្ធប្រតិបត្តិការទូរស័ព្ទដៃ Windows Phone នឹងត្រូវបញ្ឈប់ក្រោយដំណាក់ឆ្នាំ2019ខាងមុខនេះខណៈដែលប្រព័ន្ធប្រតិបត្តិការ Android និង iOS លើទូរស័ព្ទសេរីចាស់មួយចំនួនអាចប្រើប្រាស់កម្មវិធី WhatsApp រហូតដល់ខែកុម្ភៈឆ្នាំ2020ការផ្អាកនេះក៏ព្រោះតែកម្មវិធី WhatsApp សេរីថ្មីមិនត្រូវបានអភិវឌ្ឍដើម្បីឲ្យវាអាចដំណើរការលើទូរស័ព្ទមានប្រព័ន្ធដំណើរការចាស់ចាស់ទាំងនោះតទៅទៀតឡើយគួរជម្រាបថាបើតាមក្រុមហ៊ុន WhatsApp ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Facebook ប្រព័ន្ធប្រតិបត្តិការទូរស័ព្ទដែលអាចបន្តប្រើប្រាស់ WhatsApp មានដូចជា Android OS 4.0.3 ឡើងទៅ iPhone គឺចាប់ពី iOS 9ឡើងទៅនិងទូរស័ព្ទដៃប្រតិបត្តិការប្រព័ន្ធ iOS ចាប់ពីចំនួន 2.5.1 ឡើងទៅនៅក្នុងនោះរួមមាន GeoPhone និង GeoPhone 2ផងដែរចំណែកឯប្រព័ន្ធប្រតិបត្តិការមានកំណែប្រែលើ Android ចំនួន 2.3.7 ព្រមទាំង iPhone ចំនួន iOS 8និងស្រីចាស់ចាស់អាចបន្តប្រើប្រាស់ WhatsApp រហូតដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2020